ការជ្រើសរើសឆ្នាំងបាយមួយប្រភេទដែលមានមុខងារច្រើនយ៉ាងអាចសម្រួលដល់បងស្ត្រីមេផ្ទះដែលគាត់រវល់ក្នុងការងារអញ្ចឹងណាបងប្អូនឆ្នាំងបាយនេះគឺឆ្នាំងបាយអគ្គិសនីណាអញ្ចឹងនៅពេលដែលយើងដាក់ដាំបាយគឺយើងអាចចំហុយសាច់ឬក៏ស្លអីនៅក្នុងនឹងជាមួយនឹងការដាំបាយនឹងតែម្ដងយើងប្រើរយៈពេលតែមួយគឺឆ្អិនបានច្រើនមុខអញ្ចឹងណាបងប្អូនអញ្ចឹងឆ្នាំងបាយអគ្គិសនីនេះយើងអាចដាក់អង្ករទៅតាមតម្រូវការរបស់បងប្អូនអញ្ចឹងបងប្អូនចង់ដាក់តិចឬដាក់ច្រើនស៊ីសងទៅលើសមាជិកគ្រួសាររបស់បងប្អូនបន្តមកទៀតបងប្អូនអាចមានចានដែលអាចបែងចែកម្ហូបជាផ្នែកតូចអញ្ចឹងណាបងប្អូននេះអញ្ចឹងមើលគាត់មានចានគាត់បែងចែកជា3ផ្នែកអញ្ចឹងទៅមានកន្លែងដាក់ពងទាផ្សេងកន្លែងដាក់បន្លែកន្លែងដាក់សាច់អីផ្សេងគ្នាអញ្ចឹងណាបងប្អូនហើយគាត់ដាក់ចំអិននៅក្នុងឆ្នាំងបាយនឹងតែម្ដងណាបងប្អូនណាដាក់នៅពីលើបាយយើងហ្នឹងហើយគាត់មានដាក់គ្រឿងអីក្នុងនឹងតលតែពេលគាត់រៀបចំរួចរាល់គឺគាត់ចុចតែលេខទៅវាដំណើរការខ្លួនឯងបងប្អូនយើងអត់ចាំបាច់នឿយហត់បន្ទាប់មករយៈពេលដែលវាល្មមឆ្អិននេះបងប្អូនអាចបើកមកណាយើងលើកយកចេញមកមានរោយស្លឹកខ្ទឹមរោយអីដាក់គ្រឿងដាក់ក្រូវអីបងប្អូនណាឥឡូវមើលរួចរាល់ឆ្អិនបាត់បងប្អូននេះឆ្អិនទាំងបាយឆ្អិនទាំងម្ហូបឆ្អិនទាំងពោតដែលក៏ដាក់ក្នុងនឹងទៀតណាបងប្អូននេះអញ្ចឹងប្រើរយៈពេលតែម្ដងគឺឆ្អិនទាំងអស់តែម្ដង